ទូការបាញ់ប្រហារក្នុងប្រទេសហៃទីគណៈនៃការដំឡើងក្រុមប្រឹក្សាអន្តរការការបាញ់ប្រហារផ្ទុះឡើងនៅជិតវិមានជាតិប្រទេសហៃទីក្នុងរដ្ឋផតអូព្រីនកាលពីថ្ងៃពុធទី24មេសាពលគឺមួយថ្ងៃមុនពេលពិធីដំឡើងក្រុមប្រឹក្សាអន្តរការប្រធានាធិបតីពិធីនេះត្រូវបានរៀបចំឡើងកាលពីថ្ងៃប្រហ័សទី25ខែមេសានៅឯការិយាល័យនាយករដ្ឋមន្ត្រីស្របពេលដែលវិមានជាតិរងការបាញ់ប្រហារម្ដងហើយម្ដងទៀតពីក្រុមប្រដាប់អាវុធក្នុងរយៈពេលប៉ុន្មានថ្ងៃថ្មីៗនេះមេដឹកនាំក្រុមអ ுக ្រិតជនដ៏មានឥទ្ធិពលមានឈ្មោះថា Jimmy Barbecue Cherizer បានទទូចថាការពិភាក្សាអំពីអនាគតនយោបាយរបស់ប្រទេសហៃទីត្រូវតែមានវត្តមានរបស់ពួកគេភ្លៀងធ្លាក់ខ្លាំងបង្កទៅជាទឹកជំនន់ក្នុងប្រទេសប៉ារ៉ាហ្គាយភ្លៀងធ្លាក់ខ្លាំងបង្កជាទឹកជំនន់ជន់លិចតំបន់ជាច្រើននៅក្នុងទីក្រុងលីមពីអូនៃប្រទេសប៉ារ៉ាហ្គាយនឹងឆក់យកជីវិតមនុស្ស2នាក់យោងតាមប្រភពព័ត៌មានផ្សព្វផ្សាយក្នុងស្រុកបានឲ្យដឹងផងដែរថាក្រុមអ្នកជួយសង្គ្រោះបានព្យាយាមជួយសង្គ្រោះអ្នកស្រុកដែលជាប់នៅក្នុងលំនៅឋានរបស់ពួកគេនិងបញ្ជូនពួកគេទៅកាន់កន្លែងដែលមានសុវត្ថិភាពអភិបាលក្រុងលីមពីអូលោកអូបតាជីណូហ្គូមេសបាននិយាយថាប្រមាណជា 70% នៅទីក្រុងត្រូវបានជន់លិចដោយសារតែភ្លៀងធ្លាក់ខ្លាំងពីខ្ញុំបាទពូម៉ា TV5 Online News